ផលិតផលខ្មែរយើងមានច្រើនខ្លាំងណាស់សុទ្ធតែជាផលិតផលខ្មែរដែលមានគុណភាពល្អថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមករកមើលផលិតផលខ្មែរដែលជាសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃនៅផ្សារទំនើប AEON Max Value។ ដំបូងគេគឺជាសាប៊ូកក់សក់អ្នកទាំងអស់គ្នា។សាប៊ូកក់សក់ខ្លះនេះគឺមានច្រើនជម្រើសមែនទែនដែលអ្នកទាំងអស់គ្នាអាចជ្រើសរើសបានទៅតាមប្រភេទស្បែកក្បាលមិនត្រឹមតែមានសាប៊ូកក់សក់ទេអ្នកទាំងអស់គ្នាក្រែមបន្ទន់សក់ក៏មានដែរណាសាប៊ូដុសខ្លួនក៏មានដែរសុទ្ធតែជាផលិតផលរបស់ខ្មែរយើងសម្រាប់សាប៊ូលាងដៃម៉ាកប៊ីសងនេះហើយក៏ជាផលិតផលខ្មែរដែរអ្នកទាំងអស់គ្នាមាន3ពណ៌3ក្លិនសម្រាប់ជ្រើសរើសមកមកអ្នកទាំងអស់គ្នាទិញមួយថែមមួយសាប៊ូល្អនេះហាមិនបាច់ប្រើទឹកក្រអូបផ្សេងម្សៅសាប៊ូផ្សេងទេទិញតែមួយទៅគឺបាន 2 in 1ហ្មងនិយាយពីក្លិនវិញក៏អូបប្រហើបើនិយាយពីក្រដាសជូតមាត់វិញណាអ្នកទាំងអស់គ្នាមានច្រើនម៉ាកខ្លាំងមែនទែនមានដូចជា Home Light MG Coffee និងរំដួលក្រដាសជូតមាត់រំដួលនេះណាអ្នកទាំងអស់គ្នាបើនិយាយពីការវេចខ្ចប់របស់គេគឺស្អាតហ្មងឃើញហើយគួរឲ្យចង់ប្រើហើយជាផលិតផលខ្មែររបស់យើងកសែងត្រជាក់ម៉ាក MG ណាគេក៏ស្គាល់ដែរល្អសម្រាប់អូននិងកូនអញ្ចឹងអ្នកទាំងអស់គ្នាអាចមករកផលិតផលខ្មែរទាំងនេះបាននៅផ្សារទំនើប AEON Max Value គ្រប់សាខា។ការគ្រប់គ្រងផលិតផលខ្មែរគឺចាប់ផ្ដើមពីខ្លួនយើង។